លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាប្រទេសកម្ពុជាជាប្រទេសមួយក្នុងចំណោមបណ្ដាប្រទេសក្នុងតំបន់ដែលសម្រេចបានក្នុងការចាក់វ៉ាក់សាំងប្រឆាំងវីរុសកូវីដ -19 ជូនប្រជាពលរដ្ឋរបស់ខ្លួនក្នុងកម្រិតខ្ពស់គួរឲកត់សម្គាល់។ប្រមុខរដ្ឋាភិបាលកម្ពុជាលើកឡើងក្នុងពិធីបើកពីពលចិនអាស៊ានលើកទី18នៅថ្ងៃទី10ខែកញ្ញាឆ្នាំ2021នេះថាលោកសូមអរគុណមិត្តដៃថៃចិនដែលបានតែងផ្ដល់ការគ្រប់គ្រងដល់កម្ពុជាតាមរយៈនៃការផ្ដល់ជំនួយគ្រប់រូបភាព យ៉ាងផ្នែកបច្ចេកទេសព្យាបាលជំងឺកូវីដ -19 សម្ភារៈបរិការពេទ្យនិងជាពិសេសគឺការផ្តល់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ទាំងជំនួយមនុស្សធម៌និងការអនុញ្ញាតឲ្យកម្ពុជាបញ្ជាទិញផងដែរលោកហ៊ុនសែនអះអាងថាក្នុងរយៈពេលជាង1ឆ្នាំកន្លងមកនេះរដ្ឋាភិបាលកម្ពុជាបានប្រយុទ្ធប្រឆាំងយ៉ាងសកម្មជាមួយជំងឺកូវីដ -19 ដោយដៃម្ខាងអនុវត្តយុទ្ធសាស្ត្រសំខាន់សំខាន់ដូចជាការទប់ស្កាត់ការព្យាបាលនិងការចាក់វ៉ាក់សាំង ចំណែកដៃម្ខាងទៀតអនុវត្តគោលការណ៍នយោបាយរដ្ឋសារលំនឹងជីវភាពប្រជាពលរដ្ឋនិងធុរកិច្ចលើគ្រប់វិស័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាដើម្បីពន្លឿនបើកដំណើរការឡើងវិញនៅសកលភាពសង្គមសេដ្ឋកិច្ចដើម្បីទប់ទល់ការវិលមុខដោយមានโรកโควิด -19 ប្រភេទថ្មីថ្មីរដ្ឋាភិបាលប្រទេសកម្ពុជាបានដាក់ចេញនៅផែនការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋជាបន្តបន្ទាប់តាមដំណាក់កាលចាប់ពីកូម៉ារហូតដល់មនុស្សពេញវ័យ and what ចាក់ពីដុសទី1រហូតដល់ដុសទី3ដែលកំពុងដំណើរការសប្តាហ៍នេះការអះអាងរបស់មេដឹកនាំប្រទេសកម្ពុជាបែបនេះធ្វើឡើងក្នុងពេលដែលកម្ពុជាបានបើកយុទ្ធនាការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបានជិត100%ហើយក្នុងចំណោមប្រជាជនគោលដៅ10លាននាក់ជំនវិញការចាក់វ៉ាក់សាំងនេះក្រសួងសុខាភិបាលកម្ពុជាបានបង្ហាញរបាយការណ៍របស់ខ្លួនកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2021 ថាក្រសួងបានចាក់វ៉ាក់សាំង Covid-19 ដល់មនុស្សពេញវ័យដូសទី1បានជាង11លាន3 400,000នាក់រីឯដូសទី2បានជាង9លាន2 400,000នាក់ចំណែកអ្នកចាក់ដូសទី3ចំនួន7 200,000នាក់ដល់ Like ក៏មកចាក់បានជាង8%ផងដែររហូតមកទល់ពេលនេះប្រទេសកម្ពុជាបានទទួលវ៉ាក់សាំងបង្ការជំងឺ Covid-19 សរុបជាង30លានដូសហើយដើម្បីចាក់ជូនប្រជាពលរដ្ឋក្នុងនោះប្រទេសចិនបានផ្ដល់ចំនួនជាវ៉ាក់សាំងយ៉ាងច្រើនដល់កម្ពុជា ក្រៅពីនោះជំនួយវ៉ាក់សាំងនេះក៏ទទួលបានពីប្រទេសជប៉ុនអង់គ្លេសសហរដ្ឋអាមេរិកនិងតាមរយៈជំនួយមិជ្ជមណ្ឌលកូវាក់ផងដែរកាលពីថ្ងៃទី4ខែកញ្ញាឆ្នាំ2021កម្ពុជាទទួលបានវ៉ាក់សាំងបង្ការជំងឺកូវីដ -19 ប្រភេទ Sinovac ចំនួន2លាន500,000ដូសក្នុងនោះវ៉ាក់សាំងចំនួន2លានដូសជាការបញ្ជាទិញរបស់រាជរដ្ឋាភិបាលកម្ពុជានិង500,000ដូសទៀតជាការបរិច្ចាគរបស់ក្រុមហ៊ុន Sinovac ផ្តល់ជាជំនួយមនុស្សធម៌ដល់ប្រជាជនកម្ពុជា ដើម្បីការចាក់វ៉ាក់សាំងដើម្បីទប់ស្កាត់ការឆ្លងវីរុសโគវីដ -19 នេះក្រសួងសុខាភិបាលក៏បានបង្ហាញសេចក្តីរាយការណ៍អំពីអ្នកឆ្លងវីរុសโគវីដ -19 នៅថ្ងៃទី10ខែកញ្ញាឆ្នាំ2021នេះដែរថាក្រសួងនៅតែបន្តរកឃើញអ្នកឆ្លងវីរុសโគវីដ -19 ថ្មីចំនួន660នាក់និងអ្នកជាសះស្បើយថ្មីចំនួន417នាក់ខណៈអ្នកស្លាប់ថ្មីមានចំនួន12នាក់ ក្រសួងមហាផ្ទៃមកទល់នឹងពេលនេះអ្នកឆ្លងវីរុសកូវីដ -19 សរុបបានកើនឡើងដល់ជិត1សែនអ្នកហើយនិងអ្នកដែលជាសះស្បើយសរុបមានចំនួនជាង92000អ្នកខណៈអ្នកស្លាប់សរុបបានកើនឡើងចំនួន2019អ្នកផងដែរ